បាទក្នុងឱកាសទិវារាត្រីនេះខ្ញុំបាទមានគាថាបាញ់មិនចេញមួយហើយសម្រាប់ចែកជូនទៅបងប្អូនអស់លោកអ្នកសិក្សារៀនសូត្រដើម្បីជាចំណេះដឹងបាទមួយអឺខ្ញុំបាទមិនមានអ្វីនឹងចែករំលែកអីច្រើនទេមិនមានអីជួយបានច្រើនទេមានគេថាតិចតួចចែកជូនបងប្អូនកូនក្មួយហ្នឹងហើយហើយបល័យនេះសូត្រថាធោឧតធាំងធាំងឧតធោធាគួចចុកមានន័យណាមានន័យថាភាវនាហ្នឹងហើយភាវនាដើម្បីការពារខ្លួនផ្សេងផ្សេងពីក្របឬមួយក៏ឧបសគ្គផ្សេងផ្សេងនៅចំពោះមុខយើងសូត្រភាវនាបល័យនេះទៅអាចនឹងជួយយើងបានប្រសើរប៉ុន្តែគ្រាន់តែសូមប្រាប់ថាសូមកុំល្មើសកុំប្រមាទអីជាដើមសូមឲ្យមានចិត្តហៅថានឹងណណាកុំប្រមាទហ្នឹងហើយទៅវាមានប្រសិទ្ធភាពហើយមានប្រសិទ្ធភាពមិនមានប្រសិទ្ធភាពនៅលើអាស្រ័យទៅលើបងប្អូនអ្នកដែលអនុវត្តនោះទេទេណាពីព្រោះអ្វីដែលយើងជឿអ្វីដែលយើងស្ពេចស្ពិលក៏វាទៅតាមនឹងដែរបើសិនណាជាយើងមិនពេចស្ពិលទេក៏វាបានទៅតាមនឹងដែរបាទហើយរីឯទិសនេះខ្ញុំបាទចង់បញ្ជាក់ថាអឺខាងជើងនេះនៅខាងលើនេះខ្ញុំមានសញ្ញានេះហៅទិសអឺខាងជើងឧត្តរមានន័យថាថ្ងៃអាទិត្យយើងចេញទៅទិសខាងជើងដើរទៅទិសជើង7ជំហានទោះបីយើងដើរទៅទិសណាក៏ដោយចង់ទៅណាក៏ដោយប៉ុន្តែសូមឲ្យដើរទៅទិសខាងជើង7ជំហានចាំបត់ទៅទៀតចោះទៅមិនមានគ្រោះថ្នាក់រីឯអឺទិសគេហៅថាខាងជើងឯសាននេះណាខាងជើងឈៀងខាងកើតនេះសម្រាប់ថ្ងៃអង្គារនិងថ្ងៃពុធมันមានការគ្រោះថ្នាក់អីទេព្រោះយើងដើរទៅវាមានលៀបមានជ័យមានក្តីសុខចម្រើនច្រើនជាងហើយរីឯទិសបូនេះទិសខាងកើតមានន័យថាថ្ងៃពហុអញ្ចឹងបើថ្ងៃពហុយើងចេញទៅកើត7ជំហានទើបយើងមានជ័យជំនះมันមានគ្រោះកាចមកដល់យើងឡើយរីឯអាគ្នេនេះហៅថាខាងលិចឈៀងខាងត្បូងអឺខាងខាងកើតឈៀងខាងត្បូងនេះហៅអាគ្នេនេះសម្រាប់ថ្ងៃសុក្របាទរីឯខាងត្បូងនេះសម្រាប់ថ្ងៃសៅរ៍ដូចគ្នាទៀតណាការប្រើដូចគ្នាដើរទៅនឹង7ជំហាននេះចាំបត់ទៅណាទៅក៏បានដែរហើយយើងរៀបចំអីវ៉ាន់ចេញឲ្យហើយទៅហើយយើងកុំត្រឡប់ចូលវិញហើយចាំយើងបត់ទៅណាទៀតក៏បានដែរនឹងបើមិនចំទិសដែលយើងត្រូវទៅទៀតណាឬឯនិរដីគេហៅថាខាងត្បូងបាទវិញដាច់តិចហ្នឹងហើយឯគេហៅថាអឺនិរដីនេះខាងត្បូងឈៀងខាងលិចសម្រាប់ថ្ងៃច័ន្ទអញ្ចឹងគ្រប់7ថ្ងៃហ្នឹងយើងឈានទៅទិសខាងហ្នឹងទៅទើបមានជ័យជំនះឬក៏មិនមានការគ្រោះថ្នាក់អ្វីទេឧទាហរណ៍ដូចខ្ញុំលើកជាច្រើនមកហើយទៀតណាឧទាហរណ៍ថាយើងចេញត្រូវទិសមួយឡានហ្នឹងគេគ្រោះថ្នាក់ស្លាប់អស់យើងយ៉ាងហោចណាស់ក៏វាអាចត្រឹមតែមករលាត់ដៃរលាត់ជើងបើគេគ្រាន់តែល្មមល្មមមិនស្លាប់បងទេ យើងហ្នឹងมันមានកើតអីទេទៀតណាបើយើងចែងត្រូវមានន័យថាអឺជួយយើងបានច្រើនណាទៀតណានៅក្នុងចំណុចហ្នឹងអញ្ចឹងអស់លោកអ្នកជឿមិនជឿគួរតែសាកល្បងមើលទៀតណាហ្នឹងហើយសាកល្បងមើលដែរទៅតាមនឹងចោះប៉ុន្តែហើយហើយមានសិស្សជាច្រើនគាត់ធ្វើបានដល់ល្អជាច្រើនហើយវាបានសេចក្តីសុខពិតមែនរីឯទិសខាងលិចអត់និយាយទេពោទិសធំវាមាន4តូចវាមាន4ហ្នឹងហើយមានដល់8តែសម្រាប់ក្បួនខ្ញុំបាទនេះ4ចក្រវាលនិយាយតែ7ទិសទេពីព្រោះថ្ងៃមានតែ7អត់មាន8ទេបាទអញ្ចឹងចង់ជម្រាបជូនប៉ុណ្ណឹងហើយសូមឲ្យអឺពិចារណាហើយក៏ធ្វើតាមចោះអឺប្រកាសជាបានផលបើសិនជាអាចដែល